សកលនេះធ្វើអំពីពេជ្រ Moissanite ហើយដែលបន្តោងរបស់វាគឺ design ជា solitaire។ Solitaire ជាភាសាអង់គ្លេសមានន័យថាបន្តោងមានត្បូងមួយគ្រាប់ហើយត្បូងនៅលើសកលនេះគឺមានទម្ងន់1ក្រាតឬបើគិតជាទំហំ 6.5D។ Solitaire នេះគឺលម្អទៅដោយក្បាច់តមការមូលឬគេឲ្យឈ្មោះថាជាតមការញញឹមដើម្បីបង្កើតជាសោភ័ណភាពនៃ solitaire ឬបន្តោងដែលមានត្បូងមួយគ្រាប់នេះ។ពេជ្រ Moissanite ជាទូទៅវាមានចរណៃចាញ់ចាំងល្អណាស់លើសជាងពេជ្រទៅទៀតដោយសារតែជាតិផ្សំរបស់វា គឺនៅក្នុងនោះមានស៊ីលីកាតក្រៅពីជាតិកាបូនដូចពេជ្រដែរគឺ Moissanite មានធាតុផ្សំជាស៊ីលីកាតអ្នកជំនាញត្បូងខ្លះឬអ្នករកស៊ីត្បូងខ្លះក៏ឲ្យឈ្មោះក៏ហៅពេជ្រ Moissanite ថាជាពេជ្រនៅក្នុងមន្ទីរពិសោធន៍ឬក៏ជាពេជ្រចិញ្ចឹមឬអ្នកខ្លះហៅថាជាពេជ្រតែម្ដងក៏ប៉ុន្តែតែនេះកុំឲ្យភ័ន្តច្រឡំ Moissanite មិនមែនជាពេជ្រ CVD ឬពេជ្រ AT AP ទេតែជាពេជ្រក្នុងមន្ទីរពិសោធន៍ឬពេជ្រចិញ្ចឹមទេ Moissanite គ្រាន់តែវាមានលក្ខណៈដូចពេជ្រក៏ប៉ុន្តែធាតុផ្សំ